ស្ទយើងបន្តលំហាត់របស់យើងគ្រូថ្ងៃនេះគ្រូរៀនតទៅលំហាត់ដោះស្រាយសមីការនៅក្នុងលំហាត់ដោះស្រាយសមីការនេះគឺជាប្រភេទវា3ប្រភេទវាមានកខកអញ្ចឹងកយើងគឺ 4x ការ៉េដក9ស្មើ0ខរបស់យើងគឺ 16x ការ៉េដក25ស្មើ0ករបស់យើងគឺ 31x ការ៉េដក25ស្មើ0អញ្ចឹងសួរថាយើងដោះស្រាយយ៉ាងដូចម្ដេចចឹងមុនដោះស្រាយលំហាត់ហ្នឹងគ្រូរំលឹករូបមន្តមួយទាក់ទងទៅនឹងរូបមន្តគឺ a ការ៉េដក b ការ៉េអញ្ចឹងរូបមន្តនេះគឺស្មើនឹង a ដក b កតា a បូក b ចឹងយើងត្រូវចាប់រូបមន្តនេះមួយដើម្បីដោះស្រាយលំហាត់ហ្នឹងចឹងយើងមើលចម្លើយទាំងអស់គ្នាចម្លើយកគឺ 4x ការ៉េដក9ស្មើ0អញ្ចឹង4ណាគឺយើងឃើញថា4អញ្ចឹង4មានន័យថា2ការ៉េណា4មានន័យថា2ការ៉េអញ្ចឹង2ការ៉េយើងអាចសេថា 2x អូការ៉េហើយ9មានន័យថា3ការ៉េស្មើ0អញ្ចឹងមានន័យថាអឺ a យើងគឺជា 2x មានន័យថាយើងសេថា 2x ដក3ហើយកតា 2x បូក3ស្មើ0បន្ទាប់មកវាមាន2កតានេះរាប់មួយកតានេះរាប់មួយកតាកាលណាមាន2កតាអញ្ចឹងយើងឲ្យកតាមួយស្មើ0គឺមានន័យថាយើងឲ្យ 2x ដក3ស្មើ0ឬ 2x បូក3ស្មើ0ជាទីរអានេះដកបំខាងបូកជាន់ 2x ស្មើ3ហើយខាងនេះគឺ 2x ស្មើនឹងដក3ជាទីរ x ទៅស្មើ3ចាញ់2ឬកាលជាទីរ x ស្មើដក3លើ2ជាចម្លើយយើងមានប៉ុណ្្នឹងសម្រាប់កហើយខរបស់យើងគឺ 16x ការ៉េដក25 16x ការ៉េដក25មក0អញ្ចឹង16មានន័យថា4ការ៉េគឺ 4x ដាក់អូការ៉េរួមដក5ការ៉េស្មើ0អញ្ចឹងវាចូលរូបមន្ត a ការ៉េដក b ការ៉េស្មើ a ដក b 4x កតា 4x បូក5ស្មើ0ពីកតាកងចេញ0យើងឲ្យកតាមួយស្មើ0